បាទស្បៃនេះដើមស្បៃនេះធំណាស់ផ្កាលឹងលឿងនេះដើមវាអញ្ចឹងនេះស្បៃនេះវាធំណាស់ផ្កាចាងឯនៅស្រុកអាមេរិកគេដាំស្លឹកជីនៅក្រោយផ្ទះអញ្ចឹងមានដើមចេកមានអីនោះមកផ្លែមានដើមស្កានេះទៀតហ៎អាយ៉ានេះស្លឹកអីម្ទេសមានដើមម្ទេសមានស្លឹកនេះមាននៅជីស្អីវិញស្លឹកនេះដល់ខ្ទឹមតប៉ាត់តប៉ាត់នេះមានដើមត្របែកហើយមានជីនេះទៀតនេះនៅម្ទេសគេនៅម្ទេសគេហើយនេះដើមក្រូចទៀតស្កានេះមានដើមស្កានៀទៀតគេដាំអានេះនេះផ្លំចាប់ដើមផ្កានេះក្តាប់តិចតិចហើយទាំងផ្កាផ្លំអានេះដូចដើមយ៉ានេះដើមទៀបប្រាំងនេះ